ិនឆ្អែតហ្នឹងញាតិញោមពុទ្ធបរិស័ទដឹងហើយថាយើងទទួលទានឬក៏ទទួលអីចឹងទៅជួនកាលថាមិនឆ្អែតទេអឺវាទៅហេវអីចឹងទៅប៉ុន្តែនៅក្នុងនេះខ្ញុំមកពីចង់លើកយកអំពីសភាពនៃមិនឆ្អែតគឺថាភ្លើងមិនឆ្អែតទៅដោយអស់សមុទ្រមិនឆ្អែតទៅដោយទឹកណាហើយស្ត្រីមិនឆ្អែតទៅដោយការប្រដាប់តាក់តែងរាងកាយហើយដល់បរិជាមិនឆ្អែតទៅដោយការណាគ្រប់គ្រងដែនអាណាចក្រហើយបណ្ឌិតនោះគឺមិនឆ្អែតនឹងប្រសិទ្ធធម៌ជន់ពីលមិនឆ្អែតនឹងបាបហ្នឹងហើយពុទ្ធបរិស័ទមិនឆ្អែតចូលទៅកលព្រះដ៏មានពុទ្ធៈណាហ្នឹងគឺមានការមិនឆ្អែតហើយធម៌ភាពនឹងលើកយកដើម្បីចែកជូនដល់ញាតិញោមពុទ្ធបរិស័ទហើយយើងក៏បានដឹងដែរគឺថាភ្លើងមិនឆ្អែតទៅដោយអស់ហ្នឹងហើយយើងដឹងហើយភ្លើងគឺថាឆេះរៀលសន្ធោសន្ធើយ៉ាងណាក៏មិនចេះឆ្អែតទៅដោយអស់ទេបើទោះបីជាកោកំណោយ៉ាងណាក៏មិនចេះឆ្អែតដែរណាគឺឆេះរហូតរីឯសមុទ្រក៏អញ្ចឹងដែរมันងាយពេញទេបងវាងាយពេញព្រៀបនឹងយើងមើលសមុទ្រច្រើនតែសមុទ្រនៅកំពង់សោមឬក៏សមុទ្រឯណាក៏ដែរវាមិនដែរពេញទៅដោយទឹកទេហ្នឹងហើយហើយដល់ពេលស្ត្រីនេះมันឆ្អែតបដោយការតាក់តែងរាងកាយគឺថាគាត់ចូលចិត្តស្អាតមានលាបឡេលាបអីចឹងទៅឬក៏ថាធ្វើម៉េចមកស្អាតសម្រាប់ស្ត្រីណាបងអាហ្នឹងគឺថាมันចេះឆ្អែតនៅក្នុងការតាក់តែងរាងកាយឯងហើយដល់ពេលព្រះរាជានេះมันឆ្អែតនៅក្នុងការគ្រប់គ្រងដែនអាណាចក្រមានន័យថាព្រះរាជាមានការគ្រប់គ្រងហ្នឹងគឺមានការហួងហែងការរសារដែនអាណាចក្ររបស់ខ្លួនហ្នឹងចង់តែពង្រីកចង់តែធ្វើយ៉ាងម៉េចឲ្យបានធំទៅទៀតគឺថាมันឆ្អែតទេបងហ្នឹងហើយហើយដល់ពេលជន់ពីលនេះគឺថាมันឆ្អែតទៅដោយបាបទាំងឡាយឯងគេណាជន់ពីលចូលចិត្តធ្វើនៅអំពើបាបมันធ្វើនៅអំពើបន់ទេអញ្ចឹងគេបានលើកមកថាសັບស្វាស៊ីស្វាយមិនដាច់ក្របស្មាតស៊ីសាក់សពមិនចិនណាយជន់ពីលมันឆ្អែតនឹងបាបទាំងឡាយមិនដិតមិនមានចែនព្រះសធម្មឃើញទេគឺថាស្វាវាស៊ីស្វាយវាមិនដែលຕົកក្របវាប្រលេះក្របចោលហើយដល់ស្មាតវាចូលចិត្តអាកំរងចូលចិត្តអ្វីដែលមិនល្អអញ្ចឹងវាចូលចិត្តស៊ីសាក់សពអីចឹងទៅរីឯជន់ពីលនេះគឺថាបាបហ្នឹងគាត់ពេញចិត្តគាត់សប្បាយចិត្តមិនឆ្អែតនៅក្នុងការធ្វើអំពើបាបទេគឺថាប្រព្រឹត្តគាត់ដោយកាយដោយវាចាដោយចិត្តហ្នឹងគឺថាប្រព្រឹត្តទៅយ៉ាងងាយតែម្ដងណាហើយដល់ពេលបណ្ឌិតនេះគឺមិនឆ្អែតចំពោះព្រះសទ្ធំការស្ដាប់ធម៌ការប្រព្រឹត្តល្អគឺថាបណ្ឌិតលោកចូលចិត្តប្រព្រឹត្តធ្វើនៅអ្វីដែលជាសេចក្ដីល្អតាមកាយតាមវាចាចិត្តប្រព្រឹត្តធម៌ហ្នឹងគឺថាបណ្ឌិតចូលចិត្តណាបើអ្នកណាគេនិយាយធម៌បើអ្នកណាគេនិយាយអ្វីរឿងល្អល្អគឺថាបណ្ឌិតគឺថាចូលចិត្តគឺมันឆ្អែតក្នុងការស្ដាប់ធម៌នោះទេឃើញទេដល់ពេលពុទ្ធបរិស័ទมันឆ្អែតចូលទៅកលព្រះដ៏មានពុទ្ធិហ្នឹងហើយយើងអ្នកចាស់ថ្លាក្នុងពុទ្ធសាសនាហ្នឹងក៏ចូលទៅថ្វាយបង្គំចូលទៅនមស្ការចំពោះព្រះដ៏មានពុទ្ធិអាហ្នឹងគឺនិយាយអំពីការដែលมันឆ្អែតដូច្នេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលជាអ្នកបានដឹងយ៉ាងណាគឺថាយើងគួរគាត់សម្គាល់ថាណាជាបណ្ឌិតហើយនរណាគេជាជនពាលហើយជនពាលចូលចិត្តធ្វើអ្វីបណ្ឌិតចូលចិត្តអ្វីខ្លះនឹងបណ្ឌិតសប្បុរសនឹងចូលចិត្តធ្វើល្អចូលចិត្តស្ដាប់ធម៌គឺពេញចិត្តមិនឆ្អែតរីឯជនពាលមិនចូលចិត្តស្ដាប់ធម៌ទេគឺថាចូលចិត្តធ្វើនៅអំពើអាក្រក់ទាំងឡាយហ្នឹងគឺថាចេះតែធ្វើទៅបានអញ្ចឹងវាមានការបែងចែកដាច់ដោយឡែកពីគ្នាអញ្ចឹងឯងបើឆ្ងាយដូចមេឃនឹងដីអញ្ចឹងពាលនឹងបណ្ឌិតបើអញ្ចឹងគឺអាត្មាភាពនឹងលើកយក
ចំណុចខ្លឹមសារទាំងបាម៉ានេះដើម្បីប្រគេននឹងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទគឺចប់ត្រឹមតែប៉ុណ្ណេះឯងគណៈសូមអនុមោទនា